ជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះហៃសុខាសូមស្វាគមន៍មកកាន់វីដេអូសន្ទនារបស់សាលា Let Learn French ខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាចំពោះសាលា Let Learn French គឺជាផេកមួយក្នុងគោលអំណងចែករំលែកបទពិសោធន៍ចំណេះដឹងក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងអញ្ចឹងចំពោះអ្នកដែលថ្មីអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងអំពីការសិក្សាភាសាបារាំងអញ្ចឹងនៅក្នុងវីដេអូនេះដែរយើងនឹងមកសិក្សាអំពីការសន្ទនាមួយទាក់ទងអំពីបំរាមនិងបទបញ្ជានៅក្នុងថ្នាក់រៀនអញ្ចឹងមុននឹងឈានទៅដល់ការសិក្សា Clear ក៏ដូចជាពាក្យគន្លឹះឥឡូវនេះយើងនាំគ្នាមកមើលអំពីការសន្ទនានេះទាំងអស់គ្នា Silence s'il vous plaît Soyez calme Ne parlez pas pendant le cours Désolé monsieur Neri Ne mange pas dans la classe Et tout le monde N'oubliez pas de faire vos devoirs Oui monsieurQuel jour collectez-vous les devoirs? Lundi prochain avant 17h. D'accord, monsieur. Moi, là, nous allons en cas d'entendre la langue de mon cœur. Silence, s'il vous plaît. Soyez calme. Ne parlez pas pendant le cours. Désolé, monsieur. Neri, ne mange pas dans la classe. Et tout le monde, n'oubliez pas de faire vos devoirs. Oui, monsieur. Quel jour collectez-vous les devoirs?Lundi prochain avant 17h. D'accord monsieur. បាទអញ្ចឹងមកតើពីយើងបានសិក្សាអំពីការសន្ទនារួចហើយឥឡូវនេះយើងមកមើលអំពី clear នីមួយនីមួយទាំងអស់គ្នាអញ្ចឹងចំពោះការសន្ទនានេះដែរគឺនិយាយអំពីគ្រូបង្រៀនជាមួយនឹងកូនសិស្សដែលគ្រូបង្រៀននឹងបានដាក់បំរាមមួយចំនួនទៅកាន់កូនសិស្សអញ្ចឹង clear ទី1របស់យើងគេថា Silence s'il vous plaît. Soyez calme. Ne parlez pas pendant le cours. Silence s'il vous plaît.Soyez calme, ne parlez pas pendant le cours. បាទអញ្ចឹងចំពោះឃ្លានេះដែរយើងមើលពាក្យ silence. Silence យើងបកប្រែថាសូមស្ងាត់ហ្នឹងហើយអញ្ចឹងគេថា silence s'il vous plaît. អញ្ចឹងមានន័យថាសូមមេត្តាស្ងាត់បាទ Soyez calme. អញ្ចឹងចំពោះ verb soyez គឺវាមកអំពី verb être ដែលទម្រង់នេះគឺគេហៅថា la forme impérative.អញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បានមើលវីដេអូរបស់ខ្ញុំតាក់ទងអំពីការប្រើប្រាស់ទម្រង់បញ្ជាអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let Learn French ឬមួយក៏អ្នកទាំងអស់គ្នាអាចចូលទៅខាងក្រោម description របស់វីដេអូនេះខ្ញុំនឹងដាក់ link ជូនអ្នកទាំងអស់គ្នាក្នុងការងាយស្រួលដើម្បីស្វែងរកវីដេអូនេះអញ្ចឹង Soyez calme គឺយើងមានន័យថាសូមមេត្តាស្ងប់ស្ងាត់ឃើញទេ Silence silence យើងបកថាស្ងៀមស្ងាត់បន្តមកទៀតគេត្រឹមតែចង់បញ្ជាក់ថា Soyez calme មានន័យថាសូមឲ្យស្ងៀមស្ងាត់ណាអ្នកទាំងអស់គ្នាចឹងគេថាស្ងប់ស្ងាត់ហ្នឹងហើយបន្ទាប់មកឃ្លាមួយទៀតគេថានៅប៉ាក់លេប៉ាប៉ងដងលូគួរនៅប៉ាក់លេប៉ាប៉ងដងលូគួរមានន័យថាមិនត្រូវនិយាយគ្នាក្នុងកំឡុងពេលរៀនទេមិនត្រូវនិយាយគ្នាក្នុងកំឡុងពេលរៀនទេអញ្ចឹងសរុបជារួមមកមានន័យថាសូមមេត្តាស្ងៀមស្ងាត់រក្សាភាពស្ងៀមស្ងាត់ហើយនឹងមិនត្រូវនិយាយគ្នានៅក្នុងថ្នាក់រៀនទេរីឯឃ្លាមួយទៀតគេថា désolé monsieur désolé monsieur អញ្ចឹង désolé យើងមានន័យថាសូមអភ័យទោសហ្នឹងហើយអញ្ចឹងយើងមានន័យថាការប្រើប្រាស់ហ្នឹងគឺជាលក្ខណៈថាសោកស្ដាយចំពោះអ្វីដែលយើងបានធ្វើខុសហ៎អញ្ចឹងគេថា désolé monsieur សូមអភ័យទោសលោកគ្រូហ្នឹងហើយឯឃ្លាបន្ទាប់មកទៀតរបស់យើងគេថា Neri ne mangez pas dans la classe et tout le monde n'oubliez pas de faire vos devoirs Neri ne mangez pas dans la classe et tout le monde n'oubliez pas de faire vos devoirs អញ្ចឹងឃ្លារបស់យើងគេថា Neriមិនត្រូវញ៉ាំអីនៅក្នុងថ្នាក់ទេថានារីនៅម៉ោងសុផាដល់ឡាក្លាសអញ្ចឹងមានថានារីមិនត្រូវញ៉ាំអីនៅក្នុងថ្នាក់ទេអេទូលម៉ងអញ្ចឹងអ្នកទាំងអស់គ្នាចំពោះពាក្យទូលម៉ងគឺយើងបកប្រែថាអ្នកទាំងអស់គ្នាអញ្ចឹងយើងមើលទូលម៉ងអ្នកទាំងអស់គ្នាណូប្លីយេប៉ាឌឺហ្វែរវ៉ូឌឺវ័រមិនត្រូវភ្លេចធ្វើលំហាត់របស់អ្នកទាំងអស់គ្នាទេអញ្ចឹងពាក្យឌឺវ័រគឺយើងមានន័យថាកិច្ចការផ្ទះអញ្ចឹងជារួមមកយើងថានារីមិនត្រូវញ៉ាំអីនៅក្នុងថ្នាក់ទេចំណែកឯអ្នកទាំងអស់គ្នាcomplete ក្នុងការធ្វើកិច្ចការផ្ទះរបស់អ្នកទាំងអស់គ្នាបាទចំណែកឯកូនសិស្សគេឆ្លើយតបទៅវិញគេថា "Oui monsieur, quel jour collectez-vous les devoirs?" "Oui monsieur, quel jour collectez-vous les devoirs?" អញ្ចឹងមានន័យថាបាទលោកគ្រូ "Quel jour ថ្ងៃណា?" អញ្ចឹងគេថាថ្ងៃតើថ្ងៃណាលោកគ្រូប្រមូលកិច្ចការផ្ទះបាទអញ្ចឹងជារួមមកគេថាបាទលោកគ្រូឬមួយក៏បាទចាស់អញ្ចឹងសិស្សគេនិយាយប្រងគ្នាណាអញ្ចឹងតើថ្ងៃណាដែលលោកគ្រូប្រមូលលំហាត់ឬមួយក៏តើថ្ងៃណាដែលលោកគ្រូប្រមូលកិច្ចការផ្ទះបាទអញ្ចឹងបន្ទាប់ពីកូនសិស្សបានសួរលោកគ្រូរួចហើយថាតើថ្ងៃណាប្រមូលកិច្ចការផ្ទះអញ្ចឹងលោកគ្រូនឹងឆ្លើយតបទៅវិញថា Lundi prochain avant 17h Lundi prochain avant 17h
អញ្ចឹងមានន័យថាថ្ងៃច័ន្ទសប្តាហ៍ក្រោយមុនម៉ោង5ល្ងាចអញ្ចឹងមានន័យថាលោកគ្រូតម្រូវឲ្យកូនសិស្សទាំងអស់គ្នានឹងធ្វើកិច្ចការងារផ្ទះឲ្យហើយនៅថ្ងៃច័ន្ទក្រោយមុនម៉ោង5ល្ងាចអញ្ចឹងកូនសិស្សទាំងអស់គ្នាគេថាដាក់កោមីស្យើដាក់កោមីស្យើអញ្ចឹងមានន័យថាយល់ព្រមលោកគ្រូបាទបាទអញ្ចឹងអ្នកទាំងអស់គ្នាការសន្ទនារបស់យើងនេះគឺខ្ញុំផ្ដោតសំខាន់ទៅលើគ្រូជាមួយនឹងសិស្សអញ្ចឹងហើយកូនសិស្សគេតែងតែនិយាយទៅកាន់គ្រូគឺវូហ្នឹងហើយដំណចំណែកឯគ្រូគឺនិយាយទៅកាន់កូនសិស្សម្នាក់គឺគេកាត់និយាយនោះប្រើប្រាស់វិធានទុយតែកាលណានិយាយទៅកាន់កូនសិស្សច្រើនអ្នកគឺកាត់ប្រើវិធានវូអញ្ចឹងប្រសិនម្នាក់ទាំងអស់គ្នាចង់យកគ្នាមួយនេះទៅប្រើប្រាស់នៅក្នុងលក្ខខណ្ឌផ្សេងដែលឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់ផ្លាស់ប្ដូរប្រធានវូដោយប្រើប្រាស់ប្រធានទុយវិញដើម្បីសួរទៅកាន់មិត្តភ័ក្តិជិតស្និទ្ធរបស់អ្នកទាំងអស់គ្នាគឺអ្នកទាំងអស់គ្នាក្នុងនៃចំនួនប្រធានទុយហ្នឹងត្រង់កន្លែងវូហ្នឹងគឺបានហើយអញ្ចឹងឧទាហរណ៍ជាក់ស្ដែងនៅក្នុងឃ្លារបស់យើងគឺថា Quel jour collectez-vous les devoirs? Quel jour collectez-vous les devoirs? អញ្ចឹងយើងអាចជំនួសកន្លែងវូដោយប្រើប្រាស់ប្រធានទុយយើងបាន Quel jour collectez-tu les devoirs? Quel jour collectez-tu les devoirs? បាទចំណែកឯឃ្លាដែលជាប្រយោគបញ្ជាឃ្លាដែលជាប្រយោគបញ្ជាអ្នកទាំងអស់គ្នាឃើញឃ្លាទី1របស់យើងគឺគេថា Soyez calme. Soyez calme. អញ្ចឹងអាហ្នឹងគឺអ្នកទាំងអស់គ្នាដឹងហើយថាយើងប្រើប្រាស់ប្រធានវូបាទអញ្ចឹងមានន័យថាប្រយោគបញ្ជាគឺយើងអត់ដាក់ Soyez មកទេប៉ុន្តែកាលណាគេប្រើ Soyez calme. អញ្ចឹងយើងដឹងថាឃ្លាត្រង់ហ្នឹងគឺគេប្រើប្រធានវូអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាចង់ឲ្យមានលក្ខណៈស្និទ្ធស្នាលអ្នកទាំងអស់គ្នាគ្រាន់តែបដូរកន្លែង Soyez ដោយដាក់ Soyez calme. Soyez calme. អញ្ចឹងមានន័យថាឲ្យស្ងប់ស្ងាត់ណាអ្នកទាំងអស់គ្នាអញ្ចឹងមានន័យថាឃ្លាទាំងពីរនេះយើងអាចប្រើប្រាស់បានដូចគ្នាបាទចំណែកឯឃ្លាមួយទៀត Ne mange pas dans la classe. Ne mange pas dans la classe. អញ្ចឹងពាក្យសម្ដីនេះដោយសារតែគ្រូគាត់និយាយទៅកាន់កូនសិស្សអញ្ចឹងហើយគាត់ប្រើប្រាស់ប្រធានទុយបាទអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាចង់ផ្លាស់ប្ដូរកន្លែងត្រង់ហ្នឹងដោយប្រើប្រាស់ប្រធានវូវិញអ្នកទាំងអស់គ្នាដាក់ថា Ne mange pas dans la classe.Ne mangez pas dans la classe. អញ្ចឹងដូចដែលខ្ញុំបានប្រាប់អញ្ចឹងថាប្រយោគបញ្ជាគឺយើងអាចដាក់ប្រធានមកវិញទេអញ្ចឹងចំពោះការសន្ទនាតាក់ទងអំពីការឲ្យជាដំបូន្មានឬក៏បទបញ្ជានៅក្នុងថ្នាក់រៀនគឺត្រូវបានបញ្ចប់ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចប្រើប្រាស់វីដេអូមួយនេះដើម្បីជាជំនួយក្នុងការសន្ទនានៅក្នុងជីវភាពប្រចាំថ្ងៃអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup. Au revoir.